លើកលែងពន្ធប្រថាប់ត្រាសម្រាប់អ្នកទិញផ្ទះដែលមានតម្លៃទាបជាង 70,000 ដុល្លារអាមេរិកក្នុងរយៈពេល1ឆ្នាំដោយគិតពីខែកុម្ភៈឆ្នាំ2020ដល់ខែមករាឆ្នាំ2021សម្រាប់ក្រុមហ៊ុនអភិវឌ្ឍន៍ដំណើរឋានដែលចុះបញ្ជីនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងនៅមន្ទីរសេដ្ឋកិច្ចហិរញ្ញវត្ថុទន្ទឹមនេះរាជរដ្ឋាភិបាលសូមអំពាវនាវក្រុមហ៊ុនអភិវឌ្ឍន៍ដំណើរឋានទាំងអស់ឲ្យចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការបញ្ចុះថ្លៃផ្ទះទៅតាមលទ្ធភាពដែលអាចធ្វើទៅបានចំណុចនេះខ្ញុំសូមបញ្ជាក់បន្តិចទី1តកតងនឹងសហគ្រាសធុនតូចនិងមធ្យមនៅប្រទេសរបស់យើងបើនិយាយពីសហគ្រាសធុនតូចនិងមធ្យមគឺនៅមានសក្តានុពលច្រើនណាស់បើយើងទៅមើលពីពណ៌តាំងផលិតផលក្នុងស្រុកតាំងពីពណ៌ផលិតផលក្នុងស្រុកផលិតផលរបស់យើងពិតជាមានច្រើនហើយផលិតផលទាំងអស់នៅមានលទ្ធភាពដើម្បីពង្រីកកាន់តែធំហើយផលិតផលទាំងនោះមួយផ្នែកចំនួនឲ្យការនាំចូលតែមួយផ្នែកទៀតក៏សម្រាប់ការនាំចេញដែរដោយយើងមិនពឹងពាក់តែលើវិស័យកាត់ដេរដែលនាំទៅដល់ការដែលគេរឹតបន្តឹងលើបញ្ហានេះបញ្ហានោះសេដ្ឋកិច្ចកម្ពុជាត្រូវតែសម្បូរបែបអញ្ចឹងបញ្ហាដែលយើងត្រូវធ្វើលើកទឹកចិត្តឲ្យសហគ្រាសធុនតូចនិងមធ្យមដើរតួនាទីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចរបស់ប្រទេសរបស់យើងវត្ថុធាតុដើមនៅក្នុងប្រទេសរបស់យើងមានច្រើនណាស់ដែលយើងអាចកែច្នៃវាសម្រាប់ផ្គត់ផ្គង់ឲ្យក្នុងស្រុកជំនួសឲ្យការនាំចូលនិងសម្រាប់ការនាំចេញតែយើងត្រូវយកការគ្រប់គ្រងលើបញ្ហានេះហើយមួយទៀតសូមឲ្យអ្នកដែលមានប្រកាសខិតខំទៅទិញបានសង្កេតថាអាពុនបឋបត្រាត្រូវលើកលែងសម្រាប់លំនៅឋានដែលមានប្រាក់ដែលមានតម្លៃចាប់ពី6-70,000ដុល្លារចុះក្រោមអញ្ចឹងឥឡូវនេះមានផ្ទះដែលធ្វើគេហៅថាតម្លៃសមរម្យលក់ឲ្យមន្ត្រីរាជការវាមិនអស់ឥឡូវត្រូវបើកលក់ឲ្យប្រជាជនថែមទៀតអញ្ចឹងទេទៅទិញអាតម្លៃឥឡូវនេះមានផ្ទះដែលមានតម្លៃ100,000ឡើងលើ20-30,000តែក៏មានអាផ្ទះ50,000 40,000ឬ60,000ដូចជាទៅទិញវាអត់មានជាប់ពន្ធទេតែតើជាប់ពន្ធយើងធ្វើយ៉ាងនេះសម្ដៅឲ្យអ្នកធ្វើអចលនៈទ្រព្យដែលមានតម្លៃសមរម្យដែលមានតម្លៃថោកនោះរួមជាមួយនឹងអ្នកដែលមានប្រាក់មធ្យមអាចទៅទិញផ្ទះបានថោកដោយមិនចាំបាច់មានការបង់ពន្ធមិនចាំបាច់មានការបង់ពន្ធយើងលើកស្ទួយអំពីបញ្ហា